bạn này về lộ trình bạn ấy thì mình này thảo về miền iCloud đó về chọn iCloud hay đường dài cứ từ sáng nó ra lên bạn làm trình bò chẳng bây giờ dương bạn các về lộ bạn ấy thì mình này thà dương ra lên bạn này về chọn iCloud chẳng tôi dương châu activate វាក៏វាអត់ដល់ដែរវាដល់ចូលដល់មនុស្សទេដោយសារវាមាន iCloud វាតាក់តែមកបើសិនណាជាយើងស្គាល់ mail ស្គាល់ password យើង login ចូលបានប៉ុន្តែបើសិនណាជាយើងផ្លិចឬក៏មិនចាំឬក៏ authority របស់គេផ្សេងគឺយើងអាចចូលលេងបានទេអញ្ចឹងបងមើលថាជាប់ iCloud វាមិនខុសថាបើកម៉ាស៊ីនមកវា load នៅខាងមុខទំព័របែបនេះដែលវាឲ្យផ្ទៀងផ្ទាត់ជាមួយនឹង Gmail របស់យើងជាមួយនឹងApple ID របស់យើងហើយបើយើងផ្លេច Apple ID ហ្នឹងមានន័យថាយើងអាចចូលលេងបានទៀតទេអញ្ចឹងអត់អាចប្រើប្រាស់បានទៀតទេ